បងប្អូនអរគ្នាការធ្វើការងារនិងការហាត់ប្រាណគឺខុសគ្នាបងប្អូនមួយចំនួនក៏តែងតែយល់ច្រឡំថាមិនបាច់ធ្វើលំហាត់ប្រាណក៏បានព្រោះខ្ញុំធ្វើការធ្ងន់ជារៀងរាល់ថ្ងៃដូចជាលីស៊ីម៉ង់កាត់ដែកលីដុំដែកហើយនឹងកាប់គាស់ស្រែចម្ការជារៀងរាល់ថ្ងៃគាត់លីឈើជារៀងរាល់ថ្ងៃដូច្នេះហើយធ្វើឲ្យគាត់បែកញើសចេញជាតិពុលបានប៉ុន្តែការធ្វើលំហាត់ប្រាណគឺខុសគ្នាពីការធ្វើការគឺយើងធ្វើលំហាត់ប្រាណគឺមានអត្ថប្រយោជន៍ច្រើនដូចជាជួយឲ្យយើងសម្រក់ជាតិខ្លាញ់បញ្ចេញជាតិពុលធ្វើឲ្យយើងរាងស្អាតសុខភាពល្អបេះដូងដល់ល្អហើយធ្វើឲ្យសុខភាពយើងរឹងមាំការធ្វើលំហាត់ប្រាណជារាល់ថ្ងៃធ្វើឲ្យយើងមានអាយុវែងគឺធ្វើឲ្យយើងមានអត្ថប្រយោជន៍ច្រើនមិន stress មិនយឺតធ្វើការមិនយឺតយ៉ាវធ្វើឲ្យយើងរហ័សរហួនធ្វើអារម្មណ៍យើងស្រស់ថ្លាព្រោះយើងបានបញ្ចេញជាតិពុលជារាល់ថ្ងៃធ្វើការធ្ងន់ប៉ុន្តែគាត់មិនបានបញ្ចេញគ្រប់សកម្មភាពនៃការហាត់ប្រាណទេដោយថាគាត់លើកស៊ីម៉ងគឺគាត់លើកស៊ីម៉ងតែមួយមុខគាត់កាត់ឈើគឺគាត់កាត់ឈើតែមួយមុខដូច្នេះហើយសកម្មភាពគាត់មិនបានគ្រប់សកម្មភាពដោយការហាត់ប្រាណទេអញ្ចឹងបងបងមួយចំនួនតូចឈប់យល់ច្រឡំទៀតតោការធ្វើការនិងការធ្វើលំហាត់ប្រាណគឺខុសគ្នាណាមិនដូចគ្នាទេបើយើងធ្វើលំហាត់ប្រាណជារាល់ថ្ងៃធ្វើឲ្យបេះដូងយើងដល់ល្អបញ្ចេញជាតិខ្លាញ់បញ្ចេញជាតិពុលបញ្ចេញជាតិអាស៊ីតពីខ្លួនរបស់យើងធ្វើឲ្យយើងមិន stress ធ្វើឲ្យផ្លូវដង្ហើមយើងដល់ល្អបេះដូងយើងដល់ល្អពេលដែលយើងធ្វើការមានអារម្មណ៍ស្រស់ស្រាយរហ័សរហួនមិនធ្វើឲ្យយើង stress ច្រើននេះហើយជាសារៈប្រយោជន៍និងសារៈសំខាន់ដែលពុកម៉ែបងប្អូនត្រូវតែធ្វើការលំហាត់ប្រាណជារៀងរាល់ថ្ងៃភាគច្រើនពុកម៉ែបងប្អូនតែយល់ច្រឡំថាគាត់ធ្វើការងារធ្ងន់ហើយមិនបាច់ធ្វើលំហាត់ប្រាណក៏បានដែរគឺខុសគ្នាដាច់ស្រឡះព្រោះយើងមិនបានបញ្ចេញសកម្មភាពគ្រប់កាយវិការគ្រប់សកម្មភាពបើយើងធ្វើហាត់ប្រាណគឺយើងធ្វើគ្រប់សកម្មភាពដូចជាការរត់ដូចជាការលើកជើងលើកដៃពាត់ចង្កេះអាវង់ជាដើមហើយយើងធ្វើគ្រប់សកម្មភាពទាំងអស់នឹងគឺជាការលំហាត់ប្រាណប៉ុន្តែបើសិនជាយើងធ្វើការគឺយើងបានពត់បែនខ្លួនគ្រប់ជ្រុងជ្រោយតាមលំដាប់លំដោយដោយការហាត់ប្រាណទេដូចយើងលើកស៊ីម៉ងគឺយើងលើកស៊ីម៉ងយើងលើកឈើគឺយើងលើកឈើគឺយើងប្រើកម្លាំងយើងខំប្រឹងយើងមិនបានធ្វើសកម្មភាពគ្រប់ជ្រុងជ្រោយដោយការហាត់ប្រាណទេដូច្នេះហើយបានទាមទារឲ្យបងប្អូនធ្វើការលំហាត់ប្រាណជារៀងរាល់ថ្ងៃបើយើងធ្វើការលំហាត់ប្រាណបានជារៀងរាល់ថ្ងៃធ្វើឲ្យសុខភាពយើងល្អរឹងមាំអត់មានជាតិពុលនៅក្នុងខ្លួនធ្វើឲ្យយើងគេចផុតពីជំងឺកាយសាហាវដូចជាជំងឺមហារីកជំងឺទឹកនោមផ្អែមព្រោះសប្តាហ៍នេះគឺជំងឺទឹកនោមផ្អែមនិងជំងឺមហារីកគឺវៃលុកច្រើនមែនទែនដូច្នេះយើងត្រូវតែធ្វើការលំហាត់ប្រាណជារៀងរាល់ថ្ងៃដើម្បីគេចផុតពីជំងឺកាយសាហាវទាំងអស់ហ្នឹងបាទវីដេអូនេះគឺមានការចែករំលែកបើសិនតាការបរិយាយទៅមិនបានជោគជន់មិនបានល្អអញ្ចឹងសូមពុកម៉ែបងប្អូនខន្តីអភ័យទោសរាល់ការបកស្រាយព្រោះខ្ញុំមិនមែនជាអ្នកចេះដឹងអីទេប៉ុន្តែការចែករំលែកនៃការធ្វើលំហាត់ប្រាណគឺមានអត្ថប្រយោជន៍ច្រើនដើម្បីជែកជូនពុកម៉ែបងប្អូនទស្សនាដើម្បីអឺកើនរំលឹកឲ្យពុកម៉ែបងប្អូនពេលមើលហើយគឺថាការហាត់ប្រាណគឺមានអត្ថប្រយោជន៍ច្រើនសម្រាប់មនុស្សគ្រប់វ័យមនុស្សគ្រប់ចំនួនដូច្នេះការធ្វើលំហាត់ប្រាណគឺមានអត្ថប្រយោជន៍ច្រើនមែនទែននៃការរៀបរាប់ប៉ុន្តែខ្ញុំបាទមិនបានរៀបរាប់បានក្បោះក្បាយជូនពុកម៉ែបងប្អូនទេបាទវីដេអូនេះគឺធ្វើដើម្បីការចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីធ្វើការលំហាត់ប្រាណជារៀងរាល់ថ្ងៃបាទបើពុកម៉ែបងប្អូនបានទស្សនាវីដេអូនេះហើយសូមពុកម៉ែបងប្អូនជួយ share ចែករំលែកហើយនិងលើកទឹកចិត្តនិង comment ខាងក្រោមផងអរគុណជម្រាប។